មកជំបាតាំងសរដាសូមជម្រាបសួរលោកអ្នកកញ្ញាពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទយើងខ្ញុំសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីផ្សាយរបស់សារព័ត៌មាន Cambodia Daily ដែលផ្សាយតាមម្ដាយផ្សព្វផ្សាយ Facebook YouTube ក្នុងនៅលើកិច្ចប្រពៃជីវភាសាខ្មែរ បាទសម្រាប់យុបថ្ងៃពុទ្ធទី4ខែតូឡាត្រូវជាថ្ងៃ500ខែភក្ត្របតឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ឬសករាជ2023បាទជាដំបូងនេះសូមជូនមេត្តាព័ត៌មានប្រចាំថ្ងៃ បន្ទាប់មកក្រុមមើលជំរុញឲ្យមានការសើបអង្កេតរោគអ្នកនៅពីក្រៅខ្នងជាជាងគ្រាន់តែលុបចោលលុបឈ្មោះទៅហានចេញពីក្របខណ្ឌពាក់ព័ន្ធនឹងគ្រឿងញៀនសង្គមសវលជំរុញឲ្យសមាជិកដាក់តស៊ូតวนលើមន្ត្រីដែលប្រើទរណកម្មទៅលើជនដែលត្រូវបានដកហូតសិទ្ធិសេរីភាពរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកស.សខាបញ្ជាឲ្យអាជ្ញាធរខេត្តជាប់ព្រំតានជាមួយនឹងប្រទេសជិតខាងគ្រប់ខេត្តបិទច្រករបៀងខុសច្បាប់ទាំងអស់ជាបន្តសកលវិទ្យាល័យសិទ្ធិមនុស្សនឹង សាធារណជនរិគុណម न्त्री រដ្ឋាភិបាលបានចាត់ទុករឿងចៅឆក់ប្លន់និងកេតកម្មរួមទាំងក្មេងទំនើងថាជារឿងកំពេចកំពុកប្រធានរដ្ឋសភាអាមេរិកលោកម៉ាការីត្រូវបានគេតម្លែកចេញពីដំណែកក្នុងការបោះឆ្នោតជាប្រវត្តិសាស្ត្រមួយបើជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាសុបជុនព៉ារ៉ាមិតឧស្សាហ៍អ្នកខ្លោះមើលចាត់ទុកការលុបឈ្មោះទៅហ៊ានចេញពីក្របខ័ណ្ឌដោយមិនសើបអង្កេតរោគអ្នកពាក់ពាន់និងបញ្ហាគ្រួញញៀននោះ ថាជាការបំបត្តិផុសតាំងក្នុងការស្វែងរកចាប់ខ្លួនមេខ្លងជួយដូរគ្រឿងញៀនធំដែលជំរុញឲ្យបញ្ហានេះបន្តកើតមានឡើងដដដែលក្នុងសេចក្តីប្រកាសចំនួន2ដាច់ដឡៃពីគ្នារបស់មន្ត្រីក្រសួងការពិជាតិលោកទិសសីហាបានសម្្រាច់លុបឈ្មោះនាយទាហានចំនួន3នាក់ចេញពីក្របខ័ណ្ឌនៃกองយុទ្ធពលខាមរៈភូមិមិនចាប់ពីថ្ងៃចុងហត្ថលេខានេះតទៅនាយទាហានដែលត្រូវក្រសួងការពិជាតិលុបឈ្មោះចេញពីក្របខ័ណ្ឌនៃกองយុទ្ធពលខាមរៈភូមិមិនជាគ្រូបច្ចេកទេសថ្មើរជើង នៃសាលានៃតេហ៊ានសកម្មដោយសារពួកគេពាក់ព័ន្ធនឹងការប្រោសប្រាសគ្រងញៀននៃតេហ៊ានទាំង3អ្នកនោះក្នុងនោះមានឈ្មោះបូនធានិងឈ្មោះសានកឹមសៀងរួមទាំងឈ្មោះយ៉ានច័ន្ទវិសាលការលុបឈ្មោះនៃតេហ៊ានទាំង3អ្នកនេះធ្វើឡើងបន្ទាប់ពីលោកទាស័យហាកាលពីថ្ងៃទី23ខែកញ្ញាបានព្រមៀនចាត់វិធានការច្បាប់ចំពោះតេហ៊ានណាដែលជាប់ពាក់ព័ន្ធនឹងប្រោសប្រាសគ្រងញៀន កណអ្នកប្រឡងជួក្របខ័ណ្ឌកងទ័ពក៏ត្រូវធ្វើតេស្តគ្រឿងញៀនយ៉ាងតិចចំនួន4ដងផងដែរទោះជាយ៉ាងណាក៏ដោយអនុប្រធានវេតការពលរដ្ឋលោកម៉ែនណាតយល់ឃើញថាចំណាត់ការរបស់រដ្ឋមន្ត្រីក្រសួងកាពារជាតិលឺនយោបាយធានតូយតានេះព្រមតែកជាចង្អងបង្ហាញស្នាដៃរបស់ខ្លួនដែលទៅលើកកាន់តํานိုင်းតដល់អំណាចពីឪពុកតែប៉ុណ្ណោះលោកថាការលុបឈ្មោះតេហ៊ានចេញពីក្របខ័ណ្ឌក្រៅប irok ឃើញមានពាក្យប៉ុននិងគ្រឿងញៀនរបស់មន្ត្រី របស់រដ្ឋមន្ត្រីក្រសួងការពាជិនេះវានៅមិនទាន់គ្រប់គ្រាន់ទេគណៈបញ្ហាគ្រោះធ្ងន់បច្ចុប្បន្នបានខ្លាយទៅជាជំងឺមហារីកទៅហើយនោះលោកចម្រាញ់ឲ្យមានការស៊ើបអង្កេតបន្ថែមដើម្បីស្វែងរកអ្នកប៉ពាន់ដែលនៅពីក្រោយខ្នងករណីនេះទើបទុបស្កាត់ការរីករាលដាលបញ្ហាគ្រោះធ្ងន់នៅក្នុងជួរកងទ័ពមានប្រសិទ្ធភាពប៉ុន្តែបើគ្រាន់តែលុបឈ្មោះចេញពីក្របខ័ណ្ឌដោយមិនធ្វើការស៊ើបអង្កេតទេនោះ លោកថាវិជាការបំបត្តិផតាំងក្នុងការស្វែងរកចាប់ខ្លួនមេខ្លោងជួយនូគ្រឿងញៀនធំដែលមានអ្នកមានអំណាចនិងមានឥទ្ធិពលនៅក្នុងជួរកងទ័ពទើបមិនហ៊ានបើកការស៊ើបអង្កេតរកអ្នកនៅពីក្រោយខ្នងនោះរដ្ឋាភិបាលបានបារាជ័យក្នុងការទប់ស្កាត់បទល្មើសគ្រឿងញៀនចាប់តាំងពីឆ្នាំ2017រហូតដល់ឆ្នាំ2023គណៈបច្ចុប្បន្នកម្ពុជាត្រូវបានខ្លាយជាទីតាំងផលិតជួយដូរចាយចាយនិងប្រើប្រាស់ដោយក្នុងមួយឆ្នាំមួយឆ្នាំសមាជិកបង្ក្រាបនិងរឹបអូសគ្រឿងញៀនបានកើនឡើងជាបន្តបន្ត ក្រៅពីការរឹបអូសគ្រឿងញៀនហើយសមត្ថកិច្ចក៏បានចាប់ខ្លួនយុវជនក្នុងមួយថ្ងៃចន្លោះពី20ទៅ70នាក់នៅទូទាំងប្រទេសហើយបច្ចុប្បន្ននេះគ្រឿងញៀនកំពុងក្លាយជាជំងឺមហាវិក្ឆ័យសង្គមនៅកម្ពុជាយ៉ាងធនធ្ងរដោយជ ريب ចូលទាំងក្នុងជួរគងទ័ពនិងមន្ត្រីរាជការស៊ីវិលឯកជនជាដើមអគ្គអលិកាធិការដ្ឋាននៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកមាសវិរិទ្ធកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2023កន្លងទៅនេះបានលើកឡើងនៅក្នុង បានលើកឡើងថាក្នុងរយៈពេល8ខែឆ្នាំ2023កម្លាំងសមាគមបានបក្រាបករណីជួយដូរនិងប្រើប្រាស់គ្រឿងញៀនទូទាំងប្រទេសបានចំនួនជាង5000ករណីដែលខតខ្លួនជនសង្ស័យចំនួនជាង12000នាក់ក្នុងនោះសមាគមបានដកហូតសារធាតុញៀនជាង2600គីឡូក្រាមនិងកម្ចាត់ស្ងួតចិត្ត50គីឡូក្រាមហើយសារធាតុគីមីជាង800គីឡូក្រាមថែមទៀត លោកមេវិរិដ្ឋបញ្ជាក់ថាតួលេខជនល្មើសប្រព្រឹត្តគ្រឿងញៀនជាង10000នាក់នេះជាចំនួនដែលអាជ្ញាធរគ្រប់គ្រងនិងបកប្រាបានខណៈបទល្មើសចាក់ស្ដែងប្រមាណ30000ករណីផ្សេងទៀតដែលຖືឲ្យអាជ្ញាធរមិនអាចគ្រប់គ្រងបានទេនៅពេលនេះ។បាទលោកនេះជាទីមេត្រីនាយករដ្ឋមន្ត្រីតពុយថ្មីលោកហ៊ុនម៉ាណែតបានប្រមានចាត់វិធានការលើមន្ត្រីជំនាញទាំងឡាយណាដែលមិនចេញបកស្រាយដើម្បីឆ្លើយតបភ្លាមភ្លាមបញ្ហាដែលរងចាំតែនាយករដ្ឋមន្ត្រីនោះនៅក្នុងពិធីសម្ដែងសម្ដាជាមួយនឹងគណៈកម្មការន តាមបណ្ដារងចាក់សហគ្រាសដែលមានមូលដ្ឋានក្នុងខណ្ឌមានជ័យនិងខណ្ឌកៅលោកហ៊ុនម៉ាណែតបានលើកជាសំណួរថាតើចង់ឲ្យលោកជានាយករដ្ឋមន្ត្រីខ្ល้ายទៅជាអ្នកណាំពាកគ្រប់ស្ថាប័នទាំងអស់ឬយ៉ាងណាតើ मंत्रिम ជម្រៀងទាំងអស់នោះមិនព្រមចេញធ្វើការបកស្រាយបញ្ហាដែលកើតមានឡើងលោកចាត់តុកការមិនចេញបកស្រាយដោយរងចាំតែនាយករដ្ឋមន្ត្រីមានចំណាត់ការនេះថានឹងធ្វើឲ្យបញ្ហានេះ ទោះឡាងកាន់តែធំដូច្នេះដើម្បីដោះស្រាយបញ្ហានេះលោកចង់ឲ្យម न्त्री ទាំងអស់នោះទទួលខុសត្រូវខ្ពស់លើភារកិច្ចរបស់ខ្លួនក្នុងការដោះស្រាយបញ្ហាប្រជាជនជាមួយនឹងពលរដ្ឋជាជាងរងចាំលោកចេញបកស្រាយនឹងចាត់វិធានការការលើកឡើងនេះធ្វើឡើងស្របពេលដែលនយោបាយរដ្ឋមន្ត្រីតពុយថ្មីលោកហ៊ុនម៉ាណែតនេះបន្ទាប់ពីពលរដ្ឋបានចេញប្រតិកម្មរឿងដែលរដ្ឋាភិបាលក្បាលធំដំឡើងនឹងប្រម ocou ពីពលរដ្ឋលឺមុខតំណែងផ្សេងផ្សេងបញ្ហាបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិត ករណីជួយដូរមនុស្សនិងករណីថៃសាងសង់ប្រាសាទយកលំនាំតាមប្រាសាទអង្គរវត្តជាដើមភ្នាក់ងារអង្គការសហប្រជាជាតិការីពេទ្យថ្មីៗនេះបានរកឃើញថាយ៉ាងហោចណាស់មានមនុស្សប្រហែល100,000នាក់ត្រូវបានគេបោកប្រាស់លួងនឹងជួយដូរបន្តឲ្យធ្វើការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជាលោកនាងជាទីមេត្រីលោកនាងអាយស្វាយរបព័មានរបស់ The Cambodia Daily ជាភាសាខ្មែរបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចោទប្រកាន់ក ਿਹ ត្តពលរបស់យើង តាមអាស័យដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាស័យដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសាព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយត្រួតត្រងដល់កម្មវិធីផ្សាយរបស់យើងដោយចុចតាមអាស័យដ្ឋាន www.cambodiadaily.com slash donate សូមអគុណបលុននៃជាតិមេត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောសុខាបញ្ជាឲ្យអាជ្ញាធរខេត្តជាប់ព្រំដែនជាមួយនឹងប្រទេសជិតខាងគ្រប់ខេត្តនិងបិទច្រករបៀងខុសច្បាប់ទាំងអស់នៅពេលនេះជាបន្ទាន់ដើម្បីឲ្យក្រសួងមហាផ្ទៃសិក្សាឡើងវិញអំពីនីតិវិធីក្នុងការបង្កើតច្រកទ្វារព្រំដែនផ្លូវការសម្រាប់ខេត្តទាំងនោះ លោកសោសកាប្រមានថាក្នុងករណីច្រកទ្វារព្រំដែនນາមួយកើតមានបញ្ហាមិនប្រក្រតីបੰដាលមកពីការអនុវត្តទូនីតិភារកិច្ចមិនបានត្រឹមត្រូវតាមគោលការណ៍ច្បាប់និងលិខិតបទដ្ឋានគតិយុត្តដែលបានកំណត់ក្រសួងមហាផ្ទៃនឹងจัดវិធានការតាមផ្លូវច្បាប់ជាធរមានដោយគ្មានករណីលើកលែងចរិតខានរដ្ឋមន្ត្រីតពុយថ្មីនៃក្រសួងមហាផ្ទៃរូបនេះបានចេញសេចក្តីណែនាំកាលពីថ្ងៃទី3ខែតុលាឆ្នាំ2023ថាក្រសួងមហាផ្ទៃបានកាត់សពកលឃើញពីភាពខ្វះចន្លោះ និងភាពមិនប្រកបករិយាមួយចំនួនដែលកើតចេញពីការធ្វេសប្រហែសក្នុងការអនុវត្តទនីតិភារកិច្ចរបស់អាជ្ញាធរមានសមត្ថកិច្ចនៅតាមបណ្ដាខេត្តជាប់ព្រំដែននៃពេលកន្លងមកដោយឆ្នាំក្រសួងសម្ដេចដាក់ចេញនៅវិធានការមួយចំនួនដើម្បីពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងរបៀបរៀបរយក្នុងខេត្តតាមបណ្ដាខ្សែបន្ទាត់ព្រំដែនឲ្យបានល្អប្រសើរលោកសុខាបានលើកឡើងនៅក្នុងសេចក្តីណែនាំខាងលើនេះថាអាជ្ញាធរខេត្តត្រូវតែបិទច្រករបៀងខុសច្បាប់ទាំងអស់ មនងក្រសួងមហាផ្ទៃបង្កើតច្រកទ្វារព្រំដែនផ្លូវការនិងត្រួតពិនិត្យអ្នកដំណើរដំណើរកំដៅដំណេញនិងមជ្ឈបាយជិញ្ជូលឆ្លងកាត់ព្រំដែនផងដែរដើម្បីបង្ការទប់ស្កាត់នូវបកប្រាបរត់បន្លំឆ្លងដែនគ្រប់ប្រភេទលើពីនេះទៅទៀតត្រូវបញ្ឈប់ក្នុងការចេញឯកសារឆ្លងដែនមិនប្រក្រតីនិងការយកកម្ពរីក្រៅផ្លូវការពីពលរដ្ឋទាំងអស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃរូបនេះបានណែនាំឲ្យអាជ្ញាធរខេត្តជាប់ព្រំដែនទាំងអស់ຈັດវិធានការតាមផ្លូវច្បាប់ឲ្យបានមឹងម៉ាត់ក្នុងការបង្ក្រាបសកម្មភាពមេខ្យល់ និងអ្នកសំគណិតដែលអូសទាញពលរដ្ឋឲ្យឆ្លងដែនខុសច្បាប់តាមគ្រប់រូបភាពដើម្បីជីវៀងការជួយដូរមនុស្សការកេងប្រវញ្ចកម្លាំងពលកម្មនិងការប្រព្រឹត្តបទល្មើសផ្សេងៗផងដែរលោកសសខាមកជាថាกระทรวงហាផ្ទៃនិងจัดក្រុមការងារជំនាញនិងដោយដែលដឹកនាំដោយអគ្គនាយកដ្ឋានរដ្ឋបាលដោយមានការចូលរួមពីតំណាងអគ្គសនងការរដ្ឋនគរបាលជាតិ អ្នកអគ្គនាយកដ្ឋានអន្តោប្រវេសន៍ដើម្បីចុះតាមដានធនធានពាណិជ្ជនិងវិបត្តិនៃលើការបំពេញទស្សនកិច្ចតាមបੰដាច្រកទ្វារព្រំដែនទាំងអស់ក្នុងបំណងលើកកម្ពស់និងពង្រឹងប្រសិទ្ធភាពការងារកិច្ចការនេះត្រូវបានស្របពេលដែលមានភាពមិនប្រក្រតីនានាតែងកើតមាននៅតាមច្រកព្រំដែនរបស់កម្ពុជាជាមួយនៅប្រទេសជិតខាងជាបន្តបន្ទាប់នេះពេលកន្លងមកអ្នកប្រឹក្សាយ្បល់ផ្នែកអភិវឌ្ឍភ្នត់កំណត់និងការស្រាវជ្រាវលោកសិស្សជាតបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថា ការដាក់ជែងនៃវិធានការនេះគឺជារឿងល្អប៉ុន្តែបញ្ហាគឺស្ថិតនៅត្រង់ថាមេត្រីធិណៈក្រមទទួលយកតែអនុវត្តឬក៏អត់តែប៉ុណ្ណោះហើយបើពួកគេមិនអនុវត្តតាមក្រសួងមានវិធានការដាក់ពីណីឬទោសទណ្ឌដែរឬទេទើបជាបញ្ហាដែលត្រូវបារម្ភចំពោះវិធានការខាងលើនេះ លោកសិស្សជាលើកឡើងថាកន្លងមករាល់ពេលដែលរដ្ឋាភិបាលដាក់ចេញនូវវិធានការរឹតបន្តឹងលើក៉ររៃណាមួយវាក៏ជាឱកាសរបស់មន្ត្រីមូលដ្ឋានប្រព្រឹត្តអំពើពុករលួយកាន់តែខ្លាំងដែរព្រោះថាអញ្ញាធម៌បានយកវិធានការទាំងអស់នេះទៅប្រើក្នុងអង្គភាពពុករលួយរបស់ពួកគេដើម្បីទិញប្រាក់២ជន់ក្នុងគ្រួសឲ្យបានកាន់តែច្រើនគណៈកាស៊ើបអង្គការឬកាដាក់ពិន័យទៅលើមន្ត្រីទាំងអស់នោះមានបន្តិចបន្តួចតែបំណងនេះពេលកន្លងមក អ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍន៍ភ្នត់កំណត់រូបនេះបញ្ជាក់ថាការកាន់តួនាទីពេលអឺអស់រយៈពេលយូររហូតដល់ដោះស្នឹមរបស់មន្ត្រីទាំងអស់នោះក៏ជាហេតុផលមួយដែលនាំឲ្យការអនុវត្តច្បាប់គ្មានប្រសិទ្ធភាពនិងបណ្ដាលឲ្យកើតមានអំពើពុករលួយជាប្រព័ន្ធដូច្នេះមន្ត្រីដែលប្រចាំការតាមច្រកព្រំដានគួរតែត្រូវបានផ្លាស់ប្ដូររាល់3ខែឬ6ខែម្ដងក្នុងនោះរាល់ការផ្លាស់ប្ដូរចេញក៏ត្រូវធ្វើការស៊ើបអង្កេតចម្បោះការអនុវត្តកាងាររបស់ពួកគេដែរ ដើម្បីធានាភាពស្អាតស្អំហើយក៏ជាកត្តាជំរុញឲ្យមានការអភិវឌ្ឍការងារមានប្រសិទ្ធភាពបន្តទៀតកម្ពុជាមានព្រំដែនជាមួយនឹងប្រទេសឡាវវៀតណាមនិងថៃក្នុងនោះមានខេត្តចំនួន9ជាប់នឹងប្រទេសវៀតណាមដូចជាខេត្តកណ្ដាលតាកែវប្រៃវែងស្វាយរៀងកំពង់ចាមក ੍ਰ ចេះមណ្ឌលគិរីរតនគិរីនិងខេត្តកំពតចំណែកខេត្ត3ផ្សេងទៀតគឺជាប់ជាមួយនឹងប្រទេសឡាវដូចជាខេត្តប្រៃវិហារស្ទឹងត្រែងនិងខេត្តរតនគិរីដែរដោយឡែកខេត្តចំនួន9 7ទៀត គឺជាប់ជាមួយនឹងប្រទេសថៃដូចជាខេត្តប្រៃវិហឧដមមានជ័យបន្ទាយមានជ័យបាត់ដំបងបៃលិនពោធិសាត់និងកោះកុងបណ្ដាខេត្តដែលជាប់ជាមួយនឹងប្រទេសឡាវវៀតណាមនិងប្រទេសថៃគឺមានច្រកទ្វារអន្តរជាតិច្រករបៀងស្របច្បាប់និងច្រករបៀងមិនស្របច្បាប់ទាំងអស់ក្នុងនោះការពីអំឡុងឆ្នាំ2017ត្រូវគេរកឃើញថាក្រាន់តែច្រករបៀងខុសច្បាប់ក្នុងខេត្តបន្ទាយមានជ័យជាប់ជាប់ព្រំដែនប្រទេសថៃមានរហូតដល់43កន្លែងឯណោះ គណៈប្រតិភូនេះជាប់នឹងទឹកដីថៃមានចម្ងាយប្រហែល100គីឡូម៉ែត្រលោកអ្នកនាងជាទីមេត្រីសកមជុនសិទ្ធិមុរុខនិងអ្នកប្រាស្រ័យប្រសងនឹងគុំអាមេរិកគុណមេត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលបានចាត់ទុកករណីឈរបោកชาวផ្លានកេតកម្មខ្វិចទំនឹងករណីគ្រោះថ្នាក់ចរាចរណ៍ថាជារឿងកប៉ិចកប៉ុកមហាជនទូតអះអាងថាបញ្ហាអសន្តិសុខសង្គមនេះហើយដែលធ្វើឲ្យភញូវទេសចរបរទេសខ្លាចរអាក្នុងការមកលេងប្រទេសកម្ពុជា បរតកម្មនេះធ្វើឡើងបន្ទាប់ពីប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនប៊ុនណាបានប្រាប់សារព័ត៌មានក្នុងស្រុកថាប្រទេសជឿនលឿនគេចាត់ទុកបញ្ហាអសន្តិសុខសង្គមមួយចំនួនថាជារឿងក្កិតកំពុកមិនពង្រីកឲ្យធំឡើយបញ្ហាអសន្តិសុខសង្គមដូចជាករណីចៅ plon កេតកម្មគ្វីទំនើងករណីគ្រួសារថ្នាក់ចរាចរចោចម្ដើមនោះកំពុងតកើតមានឡើងក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្នលោកថាជារឿងធម្មតាតែប៉ុណ្ណោះជុំវិញរឿងនេះអ្នកប្រើប្រាស់បណ្ដាញសង្គមឈ្មោះ ចៅប so right ានលើកឡើងថាភ ්‍ය 우ទិសចរបរទេសមិនមកលេងនឹងទាសនាប្រទេសកម្ពុជាដោយសារតែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលចាត់ទុកបញ្ហាករណីចៅឆក់ចៅប្លន់គេតកម្មនិងក្មៃទំនើងថាជារឿងកំពេចកំពុកចំណែកអាយសកម្មជនកាពីសិទ្ធិមរុខនិងបរិស្ថានលោកសាន់ម៉ាឡាលើកឡើងថាប្រសិនបើបញ្ហាអសន្តិសុខសង្គមជារឿងកំពេចកំពុកមែននោះហេតុអ្វីបានជារដ្ឋាភិបាលតែងតែយកលេះសន្តិសុខសង្គមស្តាប់ធ្នាប់សង្គមនេះមកគៀបសង្កត់ខាងអង្ការសមាគមធ្វើឲ្យ លុបបន្ទោថាសូមបីតែរឿងស្ទះចរាចរណ៍លោកថាក៏រដ្ឋាភិបាលយកមករៀបរៀងអ្នកសម្ដីមតិរហូតដល់មានការចាប់ខ្លួនដាក់គុកផងដែរចំណែកអ្នកប្រើប្រាស់បណ្ដាញសង្គមផ្សេងទៀតលើកឡើងថានេះជាសម័យអ៊ីនធឺណិត Google ជនបរទេសដែលមកលេងស្រុកខ្មែរបើពួកគេជួបរឿងល្អគេនឹងសរសេរល្អពីខ្មែរប៉ុន្តែបើគេជួបរឿងមិនល្អវិញនោះក៏គេនឹងសរសេរមិនល្អហើយផ្សព្វផ្សាយទៅកាន់ពិភពលោកពីខ្មែរដែរ លោកបន្តតថាភញើបរទេសមុននឹងទៅលេងប្រទេសណាមួយពួកគេតែងតែឆែកមើលព័ត៌មានអំពីប្រទេសនោះជាមុនសិនដូច្នេះប្រហែលលក្ខ័ណ្ឌសន្តិសុខនៅកម្ពុជាมันល្អសម្រាប់ទិសចរហើយបានជាអ្នកបើកភយជនីយដ្ឋានសម្រាប់ជនបរទេសនៅម្ដុំផ្សារចាស់និងភាសាកដាល់នំគ្នារអ៊ូរទាំពីរឿងក្មេងជើងកາງ plon ជនបរទេសយកលុយយកទ្រព្យសម្បត្តិនៅពេលយប់ជ្រៅលោកចាត់ទុកបញ្ហានេះថាជាកតាធំបំផុតមួយក្នុង កត្តាទី2គឺចំណីអាហារនៅកម្ពុជាមានតម្លៃថ្លៃជាងប្រទេសថៃឡាវនិងវៀតណាមដែលជាប្រទេសជិតខាងរបស់កម្ពុជាដែលនេះជាអ្វីដែល ਲੋ កបានឬ២អ្នកទិសចរណ៍បរទេសបានផ្ទាល់ប្រពន្ធដដែលបន្តថានេះជាអ្វីដែលអ្នកនយោបាយត្រូវតែគិតគូរឡើងវិញដើម្បីដេតទៀងភ្នៅទិសចរណ៍ក្នុងពេលដ៏ខ្លីខាងមុខក្រៅពីបញ្ហាចៅឆក់ប្លន់ក្មៃទំនឿងគ្រោះថ្នាក់ចរាចរណ៍និងបញ្ហាវិបត្តិគ្រឹងញៀនហើយកម្ពុជាក៏ខ្លាចជាកន្លែងជួយដូរមនុស្ស នៅបង្ខំឲ្យធ្វើអ ுக ្រិតកម្មបោកប្រាស់តាមប្រព័ន្ធអនឡាញដែរការិយាល័យអង្គការសហប្រជាជាតិប្រឆាំងនឹងគ្រឿងញៀនអ ுக ្រិតកម្មហៅកាត់ថា UNODC កាលពីចុងខែកញ្ញាឆ្នាំ2023បានចេញផ្សាយរបាយការណ៍មួយដោយបញ្ជាក់ថានៅតំបន់អាស៊ីអាគ្នេយ៍កម្ពុជាកំពុងពេញនិយមខ្លាំងជាងគេនៃអំពើជួញដូរមនុស្សដែលដើម្បីបង្ខំឲ្យធ្វើអ ுக ្រិតកម្មបោកប្រាស់អនឡាញ របាយការណ៍ដដែលបានដឹងទៀតថាក្រសួងមក្រពិត្រជនមានប្រតិបត្តិការផ្សារភ្ជាប់ទៅនឹងគន្លែងកម្ سان នានាដោយជាបណ្ឌិតលបាញ់សន្តាគារថុំថុំនិងក្រុមហ៊ុនអាជីវកម្មចុបបញ្ជីជាដៅលោកដានីនជាទីមេត្រីនៅពេលនេះយើងចូលដល់នីតិព័ត៌មានអន្តរជាតិ សភាតំណាងរដ្ឋអាមេរិកបោះឆ្នោតតម្លាក់លោក Kevin McCarthy ចេញពីតំណែងអជាប្រធានរដ្ឋសភាដែលជាលទ្ធផលកើតចេញពីចំនួនផ្ទៃក្នុងនៅក្នុងគណៈបក្សសាធារណរដ្ឋលោក McCarthy ត្រូវបានបោះឆ្នោតតម្លាក់ពីតំណែងក្នុងសំឡេងគាំទ្រ216ទល់នឹង210សំឡេងចម្បោះការពីរល្ងាចថ្ងៃអង្គារក្នុងសភានេះអ្នកសង្កេតការណ៍និងអ្នកសារព័ត៌មានបានហៅព្រឹត្តិការនេះថាជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់អាមេរិកដែលសភាតំណាងរាជបោះឆ្នោតដកតំណែងប្រធានរបស់ខ្លួន ការបោះឆ្នោតតម្លាក់លោកមខារីពីដំណើរប្រធានរដ្ឋសភាចំពេលដែលអាណត្តិសភាថ្មីបានដើពគ្គណាលអាណត្តិនៅក្នុងការបោះឆ្នោតនេះសមាជិកសភាដំណាងរាសាធារណរដ្ឋ8រូបបានចែកផ្លូវជាមួយនឹងលោកមខារីទៅចូលរួមជាមួយនឹងសមាជិកសភាមកពីគណបកប្រជាធិបតេយ្យ208រូបក្នុងការដកដំណើរលោកមខារី យ៉ាងនេះក្តីលោកមខារីបានប្រាប់អ្នកសារព័ត៌មានថាលោកមិនចូលរួមប្រកួតប្រជែងយកតំណែងជាប្រធានរដ្ឋសភាតំណាងរាស្ត្រជាថ្មីទៀតនោះទេលោកមខារីត្រូវបានធ្លាក់ចាញ់ពីតំណែងបន្ទាប់ពីតំណាងរាស្ត្រម្នាក់នៅក្នុងគណៈបក្សសាធារណរដ្ឋគឺលោក Matt <imit> Gates បានធ្វើដំណើរការនីតិវិធីបោះឆ្នោតដកតំណែងលោកមខារីលោក Matt <imit> Gates គឺជាមិត្តរបស់លោក Donald Trump អតីតប្រធានាធិបតីសហរដ្ឋអាមេរិក បារោះនេះហើយបានដាក់ញ៉ាត់ប្រចំផ្ដាំឲ្យដកលោកលុបខារីចេញពីដំណែងហើយបានចោតលោកមខមេកមខារីថាលំអៀងទៅរកសមាជិកព្រឹទ្ធសភាមកពីគណបកវិជាតិបតីដែលផ្ដល់ឱកាសឲ្យរដ្ឋាភិបាលលោកជូបៃដិនបានរួចផុតពីការបិទដំណើរការដោយព្រឹទ្ធសភាបើកផ្លូវឲ្យរដ្ឋាការលោកបៃដិនបន្តការងាររបស់ខ្លួនប្រចាំថ្ងៃមួយរយៈទៀតគឺរហូតដល់ថ្ងៃទី17ខែវិច្ឆិកា សភាពផលិតឡើងវិញនៅច្បាប់សារពើពន្ធរបស់រដ្ឋាភិបាលហើយបើពុំនោះទេត្រូវបិទរដ្ឋាភិបាលចោលគណៈបសាធរណៈរដ្ឋក្រុងនឹងបើកកិច្ចប្រជុំមួយនៅថ្ងៃទី10ខែតូឡាដើម្បីពិភាក្សាពីអ្នកត្រូវបន្តវែងលោកមេកម៉ាក اري គណៈការបោះឆ្នោតជ្រើសរើសប្រធានសភាតំណាងរាស្ត្រថ្មីអាចនឹងធ្វើឡើងនៅថ្ងៃទី11ខែតូឡាសប្តាហ៍ក្រោយនេះ គណៈបកសាធារណៈរដ្ឋគឺជាអ្នកគ្រប់គ្រងរដ្ឋសភាដែលមានសមាជិក221នាក់ទល់នឹងសមាជិកចំនួន212នាក់នៃគណៈបពជាតពត័យលោក மே ខារីបានក្លាយជាប្រធានរដ្ឋសភាសហរដ្ឋអាមេរិកនៅក្នុងការបោះឆ្នោតការ២ខែមករាឆ្នាំ2023បន្ទាប់ពីមានការបោះឆ្នោតជាច្រើនជុំដែលនៅក្នុងការបោះឆ្នោតនោះលោក மே តហ្គេតស៍និងសមាជិកគណៈបកសាធារណៈរដ្ឋផ្សេងទៀតបានប្រឆាំងនឹងប َيْ ក្កភិបរបស់លោក மே ខារី សម្បត្តិមួយដែលឈានទៅដល់ការបោះឆ្នោតចុងក្រោយលោកមខារីធ្វើជាប្រធានរដ្ឋសភាគឺការយល់ព្រមឲ្យសមាជិកសភាណាម៉ិញតែបំណងអាចស្នើឲ្យមានការបោះឆ្នោតដកតំណែងប្រធានរដ្ឋសភារូបនេះបានអឺបើកការបើសិនជាមានករណីចាំបាច់ដូចនេះឲ្យបានជាលោកតំណាងរាសមេតហ្គេតប្រើសិទ្ធិរបស់លោកដ៏លឿនរហ័សជាទីបំផុតធ្វើញាត់ទាំងយុបកាលពីថ្ងៃច័ន្ទបញ្ជូនទៅរដ្ឋសភាតែម្ដង គ្លឹមគ្លឹមគណៈបក្សសាធារណរដ្ឋបានសម្រេចឲ្យលោកតំណាងរាជផេត្រិកហេនរីម៉ាក់ហេនរីជាប្រធានរដ្ឋសភាស្ដីទីព្រោះលោកម៉ាក់ម៉ាក់ហេនរីស្ថិតនៅលេខរៀងទី2នៃបតិជនប្រធានរដ្ឋសភាមកពីគណៈបក្សសាធារណរដ្ឋបន្ទាប់ពីលោកម៉ាក់ការីការដឹកតំណែងប្រធានរដ្ឋសភាពីលោកម៉ាក់ការីក្នុងពាក្យ ពាក្យកណាលអាណត្តិសភាបាននាំឲ្យមានការចោទសួរថាអ្វីនឹងកើតមានឲ្យអ្នកតំណាងរាស្រ្តមកពីគណៈបក្សសាធរណរដ្ឋណាមួយនៅក្នុងខ្សែជីវប្រធានរដ្ឋសភាផ្លូវការរបស់សហរដ្ឋអាមេរិកគណៈផ្ទៃក្នុងនៃគណៈបក្សសាធរណរដ្ឋកំពុងដើរលឺផ្លូវបៃបាក់នោះជាមួយគ្នានេះដែរតាមកាយដឹងពីអ្នកនាងពាកសេតវិមានអ្នកស្រី Karen Jenfier លោកប្រធានាធិបតីជូបៃដិនសង្កឹមថាសភារតំណាងរាស្ត្រគ្រប់គ្រងដោយគណៈបក្សសាធារណរដ្ឋនិងបោះឆ្នោតជ្រើសតាំងប្រធានរដ្ឋសភារថ្មីក្នុងពេលឆាប់ៗនេះដោយមិនទុកឲ្យការងាររបស់រដ្ឋសភារជាប់គាំងនោះទេលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកទំព័រ Facebook របស់យើងតាមអាសយដ្ឋាន www.facebook.com/vidavieoffavorkh សូមជម្រាបថានេះគឺជាបាយកបើកទំព័រជីវិតទី2របស់សារព័ត៌មាន Cambodia Daily លើប្រព័ន្ធអ៊ីនធឺណិតដែលយើងនាំមកជូនលោកអ្នកនាងនៅព័ត៌មានទាន់ហេតុការណ៍សារព័ត៌មានលំអិត ប័ណ្ណវិភាកវេទកាសូដេញដោននានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយសេដ្ឋកិច្ចសិល្បៈកោរំកិឡានិងការកំពទីជាចរើនទៀតសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានអង់គ្លេសដែលបម្រើនឹងដាតាបន្ទាត់វិគីវិជីវៈសារព័ត៌មាននយេយ្តកាពុតឥតភ័យខ្លាចក្នុងទិដៅទូទាំងវិភាកទីនផ្ដោលយុទ្ធសាសង្គមមិនថិតក្រៅមតិពលក្រមបុគ្គលអបឬពួកណាមួយនឹងឡើយហើយយើងខ្ញុំក៏សូមអរគុណលោកនាងដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily តាមរយៈសង្គម Facebook យើងនឹងមូលមកជួបលោកនៅថ្ងៃនេះទៀតនៅថ្ងៃស្អែកបាទយើងខ្ញុំទាំងអនេសូមជួនពរលោកនៅនាងឲ្យជุปប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងពុំឲ្យក្លេងក្លាឡើយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារឹតត្រីសួស្តី